ប្រភេទចំនួន56គីឡូក្រាម បាទមានមីមិនតាន់វាយតបតែព្យាយាមតតាំងដែរបាទតែមិនតាន់ឱកាស់ហុចឲ្យបាទចាប់ដើមមកមួយមួយបន្តែស្វាហាប់វាយឆ្វេងមួយតែងលោទៀតជួយស្ដាំរបស់មាន់ឌីអភិគុជួយឥឡូវនេះ ជើងឃើញថាមានមីប៉ះម៉ាន់ឌីមិនប៉ាមានមីក្រោយពីម៉ាន់ឌីបោកទៅគេថាជុកគុកស្ដាំរបស់ម៉ាន់ឌីមីជាយឹមវៃជុកគុកម៉ាំងម៉ាំងទៅវិញណែប៉ះតិចក៏ដោយខ្លាំងក៏ដោយឲ្យតែបានវៃសងក៏ជាការល្អប្រសើរបាទលោកនួនបារាទម្លាក់ដៃឲ្យប្រកួតជាបន្តវៃឆ្វេងរបស់ម៉ាន់ឌី មានមីសងដែរប៉ុន្តែរៀងវាយបកមកវិញតើប៉ុន្តែរៀងជឿជឿពេលបន្តិចបាទឥឡូវនេះឱកាសល្អសម្រាប់មាន់ឌីអាចារ្យក៏បានបំបីសិនទុបទុបថយថយបាទមានមីយ៉ាងណាក៏ដោយមាន់ឌីនៅតែសម្រុកចូលមានមីជ្រែងជាប់ទុប โอ้บ่าตระเชิงสดําตามปัจจัยกระเทียมบ้านล้อบ่ามันดีมันดีจะยืนจับเตียงดําไปไว้จะกงแต่เลื้อมีนไม้ตาโดยจะมันตอนบ้านสําหรับเด้เลื้อมีนไม้โอ้จะกงสดําช่วยโอ้ยอย่าบ่ายโดยจะมือเตะสถานภาพโดยจะเรียงยับยืนบันติกสําหรับมีนไม้มันตอนปัจจัยขบัด បច្ចេកទេសទុកទឹកទី2ឬយ៉ាងម៉េចឬមួយពិបាកបាទចាំមើលអូនអូនអូនដូចជាពិបាកបន្តយាយមានម៉េអឺបាទឈឺចាប់ចុករមូលបាទត្រូវខ្លាំងពីព្រោះជង្គង់នួនម៉ាន់ឌីបាទចំពេញអត់មានកលាស់ទេបាទអូលើសពីការគិតទុកបាទអូនម៉ៃស្គាល់រសជាតិចាញ់ហើយ បានលើសពីការគិតទុកបាទអញ្ចឹងនួនម៉ាន់ឌីផ្ដួលមានមីឲ្យសន្លប់នៅក្នុងត្រឹមតែទឹកទី1ប៉ុណ្ណោះបាទបាទអ្វីដែលខ្ញុំស្មានដូចថាវាហាក់ទៅ2-3ទឹកអីអញ្ចឹងទៅណាតែលឿនបាទលើសពីអ្វីដែលយើងនឹកស្មានមិនដល់ព្រោះជង្គង់អូបានល្អមើលមែនតើណោះជង្គង់ដ៏អស្ចារ្យរបស់ម៉ាន់ឌីនឹងទៅប៉ះជង្គង់ដ៏ដ៏កក់ក្រើករបស់កាន់លេងហុងឆៃស្អែកនោះបាទអូ ឬថ្ងៃនេះគឺប្រកាសជាកក្រៅសំរៀងរបស់មានកាន់នឹងហុងនឹងលួនមន្តីតើនារីនឹងលើកពានបាទពីព្រោះប្រិយមិត្តរបស់កាន់នឹងហុងក៏ច្រើនមន្តីក៏ច្រើនដែរអញ្ចឹងប្រកាសជាលឿនសុទ្ធហុងឌីហុងឌីហ្នឹងបាទមន្តីអបអសាទរបាទផ្ដួលមានមីឲ្យសន្លប់នៅក្នុងទឹកទី1